ពិតជាចម្លែកខ្លាំងណាស់ស្ត្រីម្នាក់ស្ម័គ្រចិត្តរៀបការជាមួយនឹងដើមឈើធ្វើជាប្តីឥឡូវនេះនាងធ្វើខួបអាពាហ៍ពិពាហ៍គម្រប់មួយឆ្នាំបាទស្ត្រីវ័យ 38 ឆ្នាំម្នាក់មកពីទីក្រុងលីវើពូលប្រទេសអង់គ្លេសបានប្រកបពិធីខួបអាពាហ៍ពិពាហ៍គម្រប់មួយឆ្នាំរបស់នាងជាមួយនឹងដើមឈើមួយដើមដែលធ្វើឲ្យគេឯងមានការភ្ញាក់ផ្អើលគ្រប់គ្រប់គ្នាលោកស្រីខេតខងនិងហែមបានរៀបរាប់ របស់នាងនេះនោះឡើយទោះបីជាយ៉ាងណាអ្វីដែលគួរចាប់អារម្មណ៍ជាងនេះទៅទៀតនោះគឺអ្នកស្រីខេតក៏មានមិត្តប្រុសជាមនុស្សម្នាក់រួមទាំងកូនកូនចំនួន 2 នាក់ទៀតដែរផងនោះក្រៅពីមានស្វាមីជាដើមឈើនោះក្នុងថ្ងៃខួបអាពាហ៍ពិពាហ៍មិត្តប្រុសនិងកូនកូនរបស់នាងបានចាកចេញពីផ្ទះខណៈដែលអ្នកស្រីប្រពន្ធនេះជាមួយនឹងមិត្តរបស់នាងពីរនាក់ទៀតតែប៉ុណ្ណោះ នេះគឺជាអត្តបទចម្លែកមួយដែលពីមុនមកខ្ញុំធ្លាប់បានដឹងនោះទេតាកតុងជាមួយនឹងស្ត្រីជនជាតិអង់គ្លេសម្នាក់នេះដែលគាត់បានស្ម័គ្រចិត្តរៀបការជាមួយនឹងដើមឈើធ្វើជាប្តីហើយក្នុងពេលនេះផងដែរអ្នកស្រីខេតបានធ្វើពិធីគម្រប់ខួបអាពាហ៍ពិពាហ៍ជាមួយនឹងដើមឈើនោះគម្រប់មួយឆ្នាំអ្វីដែលធ្វើឲ្យប្រជា ពលរដ្ឋមានការភ្ញាក់ផ្អើលគឺអ្នកស្រីខេតក៏មានសង្សាររួចទៅហើយហើយក្នុងនោះផងដែរអ្នកស្រីខេតក៏មានកូនផងដែរហើយនាងក៏បានស្ម័គ្រចិត្តយកដើមឈើមួយដើមនេះធ្វើជាប្តីរបស់នាងអរគុណចំពោះការតាមដាននៅអត្ថបទព័ត៌មានដ៏ចម្លែកមួយនេះខណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមិត្តអស់គ្នានៅវីដេអូក្រោយៗជាបន្តទៅទៀត